អូហើយឯងទៅមកពីណាយីមកវាធ្វើភ្នាក់ក៏ភ្នាក់យ៉ាងនេះហ៎ឯងមើលមកមុខយើងដូចស្អីណែធ្វើខ្លួនលឹបលើលុបដងវិចោចឹងណែគ្មាមានណែមិនក៏ឯងមិនចោហើយសង្ស័យលោកនេះជួបតែគេច្រឡំទៀតហើយកំពុងតែខឹងប្តីហ្មងមើលទៅឯងណោះហ៊ានចូលផ្ទះយកប្រលប់ចាំមើលយើងនឹងបណ្ដឹងឯងឲ្យណានហើយមើលឯងមិនប្រាប់យើងមិនដឹងជាថ្ងៃនេះទៅធ្វើស្អីខ្លះទេហ៊ានខ្លាំងណាស់ដឹងដៃយើងហើយឯងហើយចូលត្រូវផ្ទះឯតានេះហើយអ៊ំស្រីម្នាក់នេះមើលទៅប្រហាក់ប្រហែលជាម៉ាក់របស់នារីរត់ហើយមើលទៅអូឯងនឹងឈោស្រឡាំងមុខយើងទៀតឯងឯងប្រហុសនិយាយមែនទេយើងនឹងបណ្ដឹងឯងជាប់យើងយើងនឹងងល់ជាអីតិចអូយើងនឹងបណ្ដឹងឯងជិះម្ដងអីនេះឆាប់តែចូលមកឲ្យលឿនមកហ៊ុយមិនចឹងហ៎ឯងនេះហិចទៅមកពីណាប្រាប់មកខ្ញុំលឺមកសួរខ្ញុំរវល់ហ្នឹងហ៎អ៊ុយឯងនឹងចេះរវល់ដែរហ៎ហេតុអីក៏មកផ្ទះយប់ស្មានហ្នឹងហ៎នៅមើលមុខយើងទៀតមិននិយាយមកមានច្បាប់ណាមិនឲ្យកូនមើលមុខម៉ាក់អូអូនេះឯងហ៊ានតមកជាមួយម៉ាក់ទៀតទេច្បាប់គឺមាននេះនេះនេះគឺជាឯងនឹងភ្លេចនៅហ៎គឺជាឯងនេះភ្លេចនៅអាច្បាប់ដែលយើងប្រាប់ហាក់គ្រូសាយើងមិនមិនហ្នឹងឯងខ្ញុំការចង់ចាំទេច្បាប់គ្រូសាយក៏ចម្លែកម៉េចហើយមានរឿងអីហ្នឹងមុននេះឯងលោអីមើលទៅប្រុសម្នាក់នេះប្រហែលជាបងប្រុសរបស់នារីរត់ហើយបើតាមមើលមុខគេទៅហ៎ដូចជាអាយុប្រហែលប្រហែលនឹងខ្ញុំដែរតាណែឈោផ្លឹកដល់ណាទៀតអត់លឺបងសួរឯងកាត់អី